smile lit up like a sunrise glow បងអែមួយមុខនេះគឺធ្វើពីថ្ងៃ Christmas Eve បងប្អូនគឺជាថ្ងៃយប់រាប់ countdown រាប់ចុះក្រោមដើម្បីឆ្លងឆ្នាំ2026ហើយបងអែមនេះគឺខ្ញុំធ្វើសម្រាប់យកទៅ countdown ផ្ទះបងស្រីខ្ញុំហើយនឹងពាក់កណ្ដាលទៀតគឺខ្ញុំយកទៅថ្ងៃចូលឆ្នាំផ្ទះបងថ្លៃប្អូនស្រីខ្ញុំគាត់បានហៅទៅចូលឆ្នាំនៅផ្ទះគាត់ហើយក៏គាត់ឆ្លៀតធ្វើ anniversary ការគាត់អញ្ចឹងណាអញ្ចឹងហើយគឺខ្ញុំពាក់កណ្ដាលហ្នឹងគឺខ្ញុំយកទៅផ្ទះគាត់តែម្ដងហើយខ្ញុំធ្វើតែ7មុខទេដែលខ្មែរគេហៅថាចាប់លៀងហើយអង់គ្លេសគេហៅថា combination ring បងប្អូនហើយចាប់លៀងខ្ញុំហ្នឹងគឺខ្ញុំធ្វើតែ7មុខទេគឺមានគ្រាប់ឈូក seaweed បត្រាក្រៀមផ្កាថ្ម goji berry ឬក៏ហៅថា lithium chinense ហើយគ្រាប់ pearl barley ហ្នឹងគឺដូចស្រូវសាលីអញ្ចឹងបងប្អូនហើយនឹងមួយមុខចុងក្រោយគឺមានក្រៀមខ្ញុំយកក្រៀមឯបងប្អូនដំបូងឡើយហ្នឹងគឺខ្ញុំត្រាំ seaweed ហ្នឹងត្រាំប្រហែលជា2-3ម៉ោងទៅឲ្យរីកល្អព្រោះអីខ្ញុំទិញសិតតែស្ងួតណាបងប្អូនសិតតែក្រៀមទាំងអស់ហើយនឹងផ្កាថ្មហ្នឹងក៏ដាក់ត្រាំទឹកដែរត្រាំ2-3ម៉ោងដូចគ្នាឲ្យរីកល្អទៅហើយនឹងគ្រាប់ស្រូវស្រឡីហ្នឹងក៏ខ្ញុំដាក់ត្រាំដែរលាងឲ្យស្អាតដាក់ត្រាំនិយាយរួមបងប្អូនគឺគ្រឿងដែលខ្ញុំធ្វើបង្អែមទាំងអស់គឺលាងច្រើនទឹកណាស់បងប្អូនហើយព្រោះអីសិតតែមានដីមានអីចឹងណាហើយសិតតែដាក់ត្រាំមុនប៉ុន្តែគ្រាន់តែគ្រាប់ឈូកគឺខ្ញុំអត់ត្រាំទេគឺខ្ញុំលាងឲ្យស្អាតខ្ញុំយកបដូលខៀវមកឲ្យលើវិញចឹងខ្ញុំដាក់ស្ងោរដូចបងប្អូនឃើញមុនមិញចឹងពីដំបូងឡើយគឺខ្ញុំយកស្រូវសាលីហ្នឹងគឺដាក់ស្ងោរមុនគេស្ងោរឲ្យឆ្អិនហើយបានចាក់ចេញបានខ្ញុំស្ងោរគ្រាប់ឈូកពីមុខហ្នឹងគឺខ្ញុំស្ងោរសិនបានយើងអាចទៅយកទៅធ្វើបង្អែមបានអញ្ចឹងណាហើយបើនិយាយពី seaweed វិញណាខ្ញុំត្រាំទឹកហើយខ្ញុំលាងឲ្យស្អាតលាងប្រហែលជា7-8ទឹកបងប្អូនឲ្យជ្រះជាតិរំអិលព្រោះ seaweed តើតារៀងឲ្យច្រើនទឹកបានជ្រះរំអិលហ្នឹងពេលញ៉ាំទៅពេលធ្វើបង្អែមទៅអត់ឆ្អាបបងប្អូនគឺលាងច្រើនទឹកមែនតែនហើយលាងស្អាតហើយកាត់ឲ្យខ្លីៗបងប្អូនដូចវីដេអូមុនមិញហ្នឹងអញ្ចឹងហើយបន្ទាប់មកផ្កាថ្មក៏ខ្ញុំលាងទឹកឲ្យស្អាតឲ្យជ្រះដីដែរអាចមានដីជាប់នៅក្នុងនឹងបន្ទាប់មកបានយកកត្រៃកាត់ជាចំណែកទូចៗដែរបងប្អូនគឺអត់អាចដាក់ទាំងធំបានទេហើយដូចបងប្អូនឃើញហើយគឺហើយនឹងស្ករខ្ញុំប្រើ rock sugar brown rock sugar គឺបានន័យថាស្ករជាដុំតែពណ៌ brown ពណ៌ពណ៌រៀងលឿងអញ្ចឹងណាខ្ញុំប្រើស្ករហ្នឹងទៅឈ្ងុយល្អហើយអត់សូវផ្អែមទេបងប្អូនហើយខ្ញុំធ្វើហ្នឹងគឺខ្ញុំធ្វើច្រើនដែរមួយឆ្នាំងលេខ40បងប្អូនដូចឃើញក្នុងវីដេអូនេះហើយលេខ40ហ្នឹងគឺខ្ញុំប្រើ brown rock sugar ហ្នឹងប្រើស្ករ10កញ្ចប់បងប្អូន10កញ្ចប់សម្រាប់ឆ្នាំងលេខ40សម្រាប់ទឹកគឺខ្ញុំដាក់ចិត្តពេញបងប្អូនខ្ញុំទុកប្រហែលជាមកចង្អុលដៃទេចិត្តពេញឆ្នាំងព្រោះអីមកចង្អុលដៃហ្នឹងពេលដែលយើងដាក់គ្រឿងបង្អែមចូលទៅគឺពេញព្រៀបនឹងតែម្ដងបងប្អូនដាក់ឲ្យពុះឲ្យរលាយស្ករអស់ហើយបងប្អូនចង់លួចអំបិលថែមបន្តិចក៏បានប៉ុន្តែខ្ញុំអត់ប្រើអំបិលទៀតទេណាបងប្អូនអាចថែមអំបិលបានបើចង់រសជាតិដិតជាងនេះហើយតែខ្ញុំអត់ទេទឹកពុះហើយគឺខ្ញុំបងមុនគេគឺខ្ញុំបងគ្រាប់ឈូកហើយនឹងគ្រាប់ស្រូវសាលីគឺមួយមុខកន្លះគីឡូគ្រាប់ឈូកកន្លះគីឡូគ្រាប់ស្រូវសាលីកន្លះគីឡូបន្ទាប់មកខ្ញុំដាក់ seaweed ហ្នឹងគឺខ្ញុំប្រើកន្លះគីឡូដូចគ្នាកន្លះគីឡូពេលត្រាំឲ្យរីកទៅគឺ seaweed ហ្នឹងឡើង1គីឡូបងប្អូនព្រោះអីពេលក្រៀមនៅស្រាលទេប៉ុន្តែពេលដែលរីកគឺធ្ងន់ហើយយើងកាត់ទូចទៀតគឺច្រើនមែនតើហើយមួយទៀតហ្នឹងគឺផ្កាថ្មខ្ញុំប្រើ6ផ្កាគឺមួយកញ្ចប់មាន2ផ្កាគឺខ្ញុំទិញ3កញ្ចប់គឺ6ផ្កាកាត់ទូចមកគឺបានច្រើនណាស់បងប្អូនហើយបន្ទាប់មកដាក់កូរចូលគ្នាឲ្យសព្វហើយទុកទឹកបង្អែមពុះហើយពុះសិនបានខ្ញុំដាក់បត្រាក្រៀមមានក្រៀមហើយនឹងដាក់goji berry គឺគ្រាប់ lithium chinense ហ្នឹងគឺខ្ញុំដាក់ចូលក្រោយមកបន្ទាប់មកបិទភ្លើងតែម្ដងគឺមិនទុកឲ្យពុះអីទៀតទេព្រោះអីរបស់3មុខហ្នឹងគឺគ្រាន់តែត្រូវទឹកក្តៅហ្នឹងគឺគាត់រីកល្អហើយឆ្ងាញ់តែម្ដងមិនបាច់ចាំទុកឲ្យពុះទៀតក៏បានដែរព្រោះអីយើងទុកពុះមុននឹងហើយមួយទៀតហ្នឹងបងប្អូនកុំភ្លេចដួសពពុះចេញផងពេលដែលយើងដាក់ទៅគឺមានពពុះសហ្នឹងបងប្អូនដួសចេញអស់ទៅណាបងប្អូនខ្ញុំដួសពពុះតែខ្ញុំភ្លេចថតវីដេអូឲ្យបងប្អូនមើលប៉ុន្តែយកល្អគឺបើមានពពុះត្រូវដួសចេញទៅគឺឲ្យបង្អែមយើងកាន់តែស្អាតទៀតណាបងប្អូនហើយខ្ញុំអត់ដាក់ច្រើនដូច
គេទេគឺបងប្អូនខ្មែរភាគច្រើនក៏គាត់ធ្វើគាត់ដាក់ច្រើនមុខជាងខ្ញុំគាត់នៅដាក់សណ្ដែកក្រហមដាក់អីទៀតចឹងណាតែខ្ញុំអត់ចូលចិត្តទេខ្ញុំចូលចិត្តតែ7មុខហ្នឹងគឺខ្ញុំដាក់7មុខបងប្អូនខ្លះគាត់ធ្វើច្រើនជាងខ្ញុំគាត់ដាក់ច្រើន10មុខពី10មុខអីចឹងណាស្រេចតែគាត់ចូលចិត្តអញ្ចឹងហើយខ្ញុំចូលចិត្តប៉ុណ្ណាគឺខ្ញុំដាក់តែប៉ុណ្្នឹងឯងបងប្អូនគឺងាយស្រួលអត់មានញ៉ៃញ៉ៃអីច្រើនទេបងប្អូនហើយផ្អែមមួយមុខនេះគឺផ្អែមប្រចាំតកូលរបស់ខ្ញុំហើយខ្ញុំឧស្សាហ៍ធ្វើប៉ុន្តែខ្ញុំធ្វើនៅតែខែក្តៅទេខែត្រជាក់ខ្ញុំអត់ធ្វើទេព្រោះខែក្តៅគឺ perfect ត្រូវញ៉ាំឆ្ងាញ់តែម្ដងហើយខ្ញុំអត់ចូលចិត្តផ្អែមពេកទេបងប្អូនចូលចិត្តផ្អែមអាចថែមស្ករលើសជាងនេះក៏បានដែរតែសម្រាប់ខ្ញុំគឺប៉ុណ្ណេះល្មមតែម្ដងបងប្អូនឃើញតែពណ៌សម្បូរនឹងដឹងហើយបងប្អូនហើយគឺគ្រួសារខ្ញុំគឺចូលចិត្តញ៉ាំបង្អែមនឹងតែម្ដងហើយនេះមើលតែមាត់ញ៉ាំខ្លួនឯងទៅដឹងហើយបងប្អូនវីដេអូធ្វើបង្អែមចាប់លៀងងាយៗរបស់ខ្ញុំនៅពេលនេះមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាបាយបាយ